ជំរាបសួរបងប្អូនពុកមីតាថ្ងៃនេះមានការសម្ដែងពីការសិក្សាបានមកលេងចំការទីរុទីរីហើយថ្ងៃនេះគឺមានការមកបេះសដែកសដែកនេះតំបងតាមតន្ត្រីគេប៉ុន្តែបងបងមើលឥឡូវដោះឡើងណែនឃើញសដែកដោះច្រើនអញ្ចឹងគាត់ថាស្ដាយត្រូវតាប្រមូលផលហើយឧបករណ៍ដែលមានការមានថ្ងៃហ្នឹងគឺមានសំដៃថងនិងស្បែកជើងកវែងហើយនឹងផែងខ្យល់ទុកហាត់នៅពេលបេះស្ដាយទៅឃើញនៅចង់ខ្យល់អើយកូនណៃកូនតើបងបងទៅបេះស្ដាយជាមួយមនកានទាំងអស់គ្នាមានអត់សាយដល់ញូវមានអត់សាយដែរស្ពិនមានអត់នេះឈរណានេះមើលមកដល់ណាមិនឈរណាអូយឈរណាអូយឈរដៃបេះស្ដាយហត់ពេកឥឡូវសូមដាក់ទឹកដោះគោសូកូឡាខុនម្នាក់ដបសិនទឹកដោះគោសូកូឡាខុនមិនត្រឹមតែមានរសជាតិឈ្ងុយឆ្ងាញ់ទេបងបងថែមទាំងសម្បូរទៅដោយជាតិវីតាមីននិងជាតិកាល់ស្យូមដែលជួយកុមារមានសុខភាពល្អនិងលូតលាស់បានលឿនទឹកដោះគោខុនក៏មានកាត់កោយករង្វាន់ដែលមានរង្វាន់ជាច្រើនដូចជាប្រអប់ខ្មៅដៃស៊ូពើខុនខំបូបេខុននិងទឹកប្រាក់រហូតដល់1លានរៀលហើយក៏អាចសុំកាត់នោះដើម្បីលេងហ្គេមចោះចាំជាមួយមិត្តភក្តិថែមទៀតផងមេរីកាមិនត្រឹមតែប្រមូលផលសដែកលើកទី1ទេបងបងកាលពីឆ្នាំទៅមនីកាក៏ធ្លាប់ប្រមូលម្ដងដែរបន្ទាប់ពីយើងបេះសដែកហើយគឺត្រូវដំសដែកនោះដើម្បីឲ្យគ្រាប់វាចេញមកបន្ទាប់មកយើងត្រូវរែងសំបកវាចេញមនីកាដាក់សតាសង្ហាលផ្លុំខ្ចោះចេញទៅបងបងបងមកកុំឃើញដើមស្ដែកទុយតូចអញ្ចឹងតាំងពេលយើងអាចប្រមូលផលបានច្រើនដែរឃើញហើយបងបងបានច្រើនដែរអាចធ្វើប្របស្ដែកខោបានមួយឆ្នាំប៉ុន្តែតើរំដំបានប៉ុណ្ណឹងមិនងាយស្រួលទេបងបងហត់ដែរហ្នឹងណាបងបងមានដាក់ធម្មនេះតើមកហូមើលមានណាមួយស្អុយអូនមើលមកមាននេះអើយEw! No, my! Hey, no! Eat it! No, no, eat! Oh, let's see the moon, let's see the moon!វីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណមកមើលមីតាសម្រាប់ការតាមដានទស្សនា